កូនជាទីស្រឡាញ់នៅក្នុងលោកនេះតើអ្វីដែលល្អជាងគេសម្រាប់មនុស្សយើងគឺខ្លួនយើងជាមនុស្សល្អនឹងឯងបើយើងជាមនុស្សអាក្រក់មានចិត្តបាបប្រព្រឹត្តទុច្ចរិតអត់គោរពវិន័យបៀតបៀនអ្នកដទៃទោះបីយើងមាននៅដុំពេជ្រភ្នំមាសនិងសម្បត្តិផ្សេងផ្សេងទៀតពោពះយ៉ាងណាក៏ដោយក៏យើងមិនអាចល្អបានដែរព្រោះយើងជាមនុស្សអាក្រក់ស្រេចទៅហើយនោះយើងរមែងស្រឡាញ់ខ្លួនឯងតែងកំទ្រខ្លួនឯងតម្កល់ខ្លួនឯងក្នុងកន្លែងគ្រាន់បើឬកន្លែងខ្ពស់ប៉ុន្តែនៅក្នុងសភាពបែបនេះកូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះគំនិតម្យ៉ាងដែលគិតថាបើយើងមានប្រាក់ច្រើនយើងនឹងគ្រាន់បើព្រោះបើកូនមិនបានប្រយ័ត្នចំពោះគំនិតនេះទេកូននឹងត្រូវធ្លាក់ចុះទៅក្នុងទីថោកទាបដោយសារការប្រព្រឹត្តនៅទុច្ចរិតក្នុងបំណងរកប្រាក់កូនត្រូវប្រយ័ត្នចំពោះគំនិតរបស់កូននៅក្នុងរឿងផ្សេងផ្សេងទៀតច្រើនណាស់ត្រូវប្រយ័ត្នគំនិតចង់សបាយត្រូវប្រយ័ត្នចិត្តស្រឡាញ់ជាដើមព្រោះថាមនុស្សយើងសំខាន់សម្រាប់ខ្លួនឯងដល់ក្រៃលែងកូនត្រូវពិចារណានៅកំណាបម៉ែឪបដៅកូនប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅឥតមានខ្ចោះដូចគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទោះល្ងាចព្រឹកឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យានសុចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រានមនុស្សថ្លៃពុនប្រមាណកុំចោលប្រានដូរយកប្រាក់ចោលប្រានស្មើលក់ខ្លួនម៉ែពោលផ្ទួនឲ្យប្រចាក់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អ។